នាព្រឹកថ្ងៃប្រហ័សទី18ខែកុម្ភៈឆ្នាំ2021ឯកឧត្តមយ៉ងសែនប្រធានក្រុមសមាជិកព្រឹទ្ធសភាប្រចាំភូមិភាគទី8និងជាប្រធានគណៈកម្មការទី1ព្រឹទ្ធសភាបានអញ្ជើញជួបសំណេះសំណាលជាមួយនឹងក្រុមប្រឹក្សាឃុំសង្កាត់ស្មៀននាយប៉ុស្តិ៍នគរបាលឃុំនិងអាជ្ញាធរស្រុកវើនសៃខេត្តរតនគិរី ក្រោយពីបានស្ដាប់របាយការណ៍របស់លោកហេងសាវឿនអភិបាលស្រុកវើនសៃការអនុរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាដោយលោកស្រីសុកលក្ខិណាការបង្ហាញអំពីការចោះអនុសារណៈយោគយល់គ្នារវាងគណៈកម្មការទី1ព្រឹទ្ធសភាជាមួយក្រុមមេធាវីស្ម័គ្រចិត្តសម្ដេចតេជោសែនដោយឯកឧត្តមវិជ្ជសុវិចារួចមក ឯកឧត្តមយ៉ងសែមបានបញ្ជាក់អំពីគោលបំណងនៃការរៀបចំពិធីសំណេះសំណាលនាពេលនេះនិងសភាពការរួមក្នុងប្រទេសជាពិសេសទាក់ទងនឹងសេដ្ឋកិច្ចនិងជំងឺកូវីដ-19 ក្នុងបរិបទឆ្នាំ2020ដែលមានការប្រឈមនឹងបញ្ហាកូវីដ-19គ្រោះទឹកជំនន់ នឹងការធ្លាក់ចុះផ្នែកសេដ្ឋកិច្ចរាជរដ្ឋាភិបាលរក្សាបានសន្តិភាពថេរភាពនយោបាយដែលជាគ្រឹះសម្រាប់ការអភិវឌ្ឍនិងជីវភាពរស់នៅដ៏សុខដុមរមនារបស់ប្រជាពលរដ្ឋប្រទេសកម្ពុជាមានភាពសំណាងដែលទទួលបានពរជ័យដំណក់ប្រេងដំបងនេះគឺជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដែលកម្ពុជាមិនធ្លាប់មានតាំងពីរាប់ពាន់ឆ្នាំមកហើយចំណែកឯការការពារទប់ស្កាត់ជំងឺកូវីដ-19 វិញទោះបីជាមានវ៉ាក់សាំងនិងកំពុងចាប់ផ្ដើមដំ
ហើយមិនទាន់មានសញ្ញាថានឹងបញ្ចប់នៅពេលណាច្បាស់លាស់ឡើយហើយថែមទាំងមានមេរោគចម្លងថ្មីដែលឆ្លងលឿនជាងមុនសាហាវជាងមុន ប្រទេសយើងនឹងទទួលបានចំណាត់ថ្នាក់ល្អក្នុងលោកគឺមកដល់ពេលនេះមានអ្នកឆ្លងតិចតួចគ្មានអ្នកស្លាប់មិនតែប៉ុណ្ណោះក្នុងនាមប្រទេសកំពុងអភិវឌ្ឍយើងកំពុងជួយខ្លួនឯងផងយើងកំពុងជួយជាសម្ភារៈនិងថ្នាំពេទ្យដល់ប្រទេសជាមិត្តមានប្រទេសឡាវប្រទេសទីម័រប្រទេសនេប៉ាល់និងប្រទេសភូមានិងបានទទួលស្គាល់លើពិភពលោកថាជាប្រទេសដែលបានចាត់ចែងគ្រប់គ្រងជំងឺនេះបានល្អនិងជាប្រទេសតូចដែលមានបេះដូងធំ ឆ្នាំ2021កន្លងទៅនេះរាជរដ្ឋាភិបាលបានប្រាក់សន្សំប្រមាណជាង3000លានដុល្លារនិងទុនបំរុងអន្តរជាតិជាង2.4លានដុល្លារដែលក្នុងនោះមានមាសចំនួន49.5តោនក្នុងឆ្នាំ2021នេះក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានព្យាករណ៍វាយតម្លៃជាថ្មីអំពីកំណើនសេដ្ឋកិច្ចជាតិនិងការខ្នងរង្វង់4%ក្នុងស្ថានភាពដែលប្រទេសជាតិកំពុងស្ថិតក្នុងភាពលំបាកប៉ុន្តែយើងមានមោទនភាពបំផុតនោះគឺការលើកចេញនូវមហាកម្លាំងសាមគ្គីជាតិ តាមរយៈការចូលរួមបរិច្ចាគនៅធនធានថវិកាផ្ទាល់ខ្លួនជួយសម្រាលការលំបាករបស់រាជរដ្ឋាភិបាលក៏ដូចជួយសម្រាលការលំបាករបស់ប្រជាពលរដ្ឋយើងអង្គពិធីក៏មានលើកឡើងអំពីការប្រឈមសំណូមពររបស់មេឃុំស្មៀននិងនាយប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំដោយផ្ដោតសំខាន់លើការងារការផ្ដល់សេវារដ្ឋបាលការងារអត្រានុកូលដ្ឋានការកែតម្រូវអក្ខរាវិរុទ្ធក្នុងអត្រានុកូលដ្ឋានមូលនិធិអភិវឌ្ឍមូលដ្ឋាន ការអនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពក្នុងដំណើរការចុះបេសកកម្មនេះក្រុមសមាជិកព្រឹទ្ធសភាប្រចាំភូមិភាគទី8បានជួបពិភាក្សាការងារជាមួយនឹងក្រុមមេធាវីស្ម័គ្រចិត្តសម្ដេចតេជោសែនប្រចាំខេត្តក្រចេះព្រមទាំងបាននាំយកទេយ្យទាននិងបច្ច័យមួយចំនួនប្រគេនព្រះសង្ឃគង់ក្នុងវត្ត ឧត្តមសាមគ្គីរតនរាមស្ថិតនៅឃុំវើនសៃស្រុកវើនសៃខេត្តរតនគិរី